ស្រឡាញ់ទៅព្រៀមកង្វល់ក្នុងចិត្តអំពើព្រៀងព្រៃណាប់ព័ន្ធតាមបងសន្យាណាស់ថ្លៃជាទីគឺស្រីដែលបងបាទសូមចូលទៀតដៃសម្រាប់លោកគ្រូសារ៉ាមួយផងបាទអរគុណអរគុណបាទដែលគាត់បានជាបំពេបាទអរសរៀបបាទបងអរខាងណាសូមអញ្ជើញពុទ្ធបរិស័ទបាទអនុមោទនាធម៌ទេសនាបាទតែខ្ញុំរកបាត់រមឃើញសោះនេះលោកគ្រូសឿនលោកគ្រូសឿនដាក់មកមកក្រេមកអនុថាឥឡូវមហាថែស្អត់កោហើយ